ប្រទេសកម្ពុជារបស់យើងបានចំណាយលុយច្រើនជាង100លានដុល្លារក្នុងការរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ដែលទើបតែកន្លងផុតទៅថ្មីៗនេះតែម្ដងក្នុងឆ្នាំ2023នេះប្រទេសកម្ពុជារបស់យើងបានទទួលសិទ្ធិក្នុងការរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ក្នុងឆ្នាំ2023បន្ទាប់ពីការរងចាំអរយៈពេលប្រមាណជា60ឆ្នាំមកហើយពលគឺប្រទេសកម្ពុជារបស់យើងធ្លាប់បានទទួលសិទ្ធិក្នុងការរៀបចំការប្រកួតកីឡាស៊ីហ្គេមម្ដងដែរនៅក្នុងឆ្នាំ1963ប៉ុន្តែក្នុងកំឡុងឆ្នាំនោះប្រទេសកម្ពុជារបស់យើងបានខកខានធ្វើជាម្ចាស់ផ្ទះគឺដោយសារតែប្រទេសកម្ពុជាបានជួបប្រទះនូវបញ្ហានយោបាយក្នុងស្រុកដូច្នេះប្រទេសកម្ពុជារបស់យើងបានខកខានក្នុងការធ្វើជាម្ចាស់ផ្ទះក្នុងការរៀបចំការប្រកួតកីឡាស៊ីហ្គេមក្នុងឆ្នាំ1963នោះតែបច្ចុប្បន្ននេះក្រោមការដឹកនាំដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបដិដេជោហ៊ុនសែនរួមនឹងព្រះមហាក្សត្រខ្មែរផងនោះប្រទេសកម្ពុជាក៏ទទួលបាននូវសុខសន្តិភាពហើយក៏បានរៀបចំខ្លួនរួចជាស្រេចក្នុងការទទួលសិទ្ធិជាម្ចាស់ផ្ទះម្ដងទៀតក្នុងការរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32នេះតែម្ដងដែលទើបតែបញ្ចប់ទៅនៅថ្ងៃទី17ខែឧសភាឆ្នាំ2023នេះតែម្ដងក្នុងការប្រកាសបិទការប្រកួតកីឡាស៊ីហ្គេមលើកទី32នេះប្រទេសកម្ពុជារបស់យើងក៏បានបង្ហាញនូវក្បាច់គុនល្បុក្កតោលទ្ធផលនៃការប្រកួតរបស់ប្រទេសនីមួយៗហើយក៏បានប្រកាសសិទ្ធិនៃការរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី33ទៅកាន់ប្រទេសថៃផងដែរចំពោះការរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នេះប្រទេសកម្ពុជារបស់យើងបានបំពេញសិទ្ធិជាម្ចាស់ផ្ទះយ៉ាងល្អប្រសើរដែលរួមមានទាំងការរៀបចំទីកន្លែងក្នុងការប្រកួតកីឡាគ្រប់ប្រភេទការទទួលកីឡាករក៏ដូចជាភ្ញៀវទេសចរចូលមកទស្សនាក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី32នេះផងដែរជាពិសេសនោះកីឡាករតំណាងឲ្យប្រទេសកម្ពុជារបស់យើងទាំងអស់ខិតខំប្រឹងប្រែងដណ្ដើមមេដៃបានយ៉ាងច្រើនដែលធ្វើឲ្យប្រទេសកម្ពុជារបស់យើងទទួលបានមេដៃច្រើនជាងគេលំដាប់ទី4ក្នុងចំណោមប្រទេសទាំង11ដែលបានចូលរួមក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នេះការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នេះដែលមានប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះមានរយៈពេលប្រមាណជា12ថ្ងៃបើយើងគិតចាប់ពីថ្ងៃបើកនៅថ្ងៃទី5ខែឧសភាឆ្នាំ2023ដល់ថ្ងៃបិទថ្ងៃទី17ខែឧសភាឆ្នាំ2023ចំពោះទីកន្លែងដែលប្រទេសកម្ពុជាបានជ្រើសរើសយកជាទីតាំងប្រកួតកីឡាមានដូចជារាជធានីភ្នំពេញខេត្តសៀមរាបខេត្តកែបខេត្តកំពតនិងខេត្តព្រះសីហនុផងដែរចំពោះទីតាំងនៃការរៀបចំការប្រកាសបើកក៏ដូចជាការរៀបចំការប្រកាសបិទកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នេះប្រទេសកម្ពុជារបស់យើងបានជ្រើសរើសយកពហុកីឡាដ្ឋានមរតកដាច់ចោលធ្វើជាទីតាំងគោលតែម្ដងហើយបើយើងនិយាយអំពីការចំណាយវិញប្រទេសកម្ពុជារបស់យើងបានចំណាយលុយប្រមាណជាច្រើនជាង100លានដុល្លារក្នុងការរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32នេះព្រោះថាប្រទេសកម្ពុជារបស់យើងគឺជាប្រទេសទី1ដែលហ៊ានចំណាយលុយដ៏ច្រើនបែបនេះក្នុងការរៀបចំការប្រកួតកីឡាស៊ីហ្គេមជាធម្មតាគណៈប្រតិភូក៏ដូចជាកីឡាករនីមួយៗត្រូវតែចំណាយលុយប្រមាណជា50ដុល្លារក្នុងម្នាក់ទៅកាន់ប្រទេសជាម្ចាស់ផ្ទះដែលរៀបចំការប្រកួតកីឡាស៊ីហ្គេមដើម្បីធានារ៉ាប់រងរាល់ការស្នាក់នៅអាហារនិងការដឹកជញ្ជូននៅក្នុងប្រទេសផងដែរប៉ុន្តែចំពោះប្រទេសកម្ពុជារបស់យើងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកបានថ្លែងថាប្រទេសកម្ពុជានឹងធានារ៉ាប់រងយ៉ាងពេញលេញទៅលើគណៈប្រតិភូក៏ដូចជាកីឡាករតំណាងប្រទេសនីមួយៗសម្រាប់ការស្នាក់នៅក៏ដូចជាការហូបចុកនិងការដឹកជញ្ជូនក្នុងប្រទេសដោយឥតគិតថ្លៃជាពិសេសនោះការចាប់ផ្សាយទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងសម្បត្តិនៃការចូលរួមគឺសុទ្ធសឹងតែឥតគិតថ្លៃតែម្ដងចំពោះការដណ្ដើមមេដាយជូនប្រទេសជាតិវិញប្រទេសកម្ពុជារបស់យើងទទួលបានមេដាយច្រើនជាងគេលំដាប់ថ្នាក់លេខ4ក្នុងចំណោមប្រទេសទាំង11ដែលបានចូលរួមប្រកួតក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី32នេះដែលមានដូចជាលេខ1ប្រទេសវៀតណាមមានប្រតិភូនិងអត្តពលិកកីឡាចំនួន1223នាក់ដែលទទួលបានមេដាយមាសសរុប136មេដាយមាស
105មេដាយប្រាក់និង114មេដាយសំរឹទ្ធសរុបទាំងអស់គឺទទួលបានមេដាយប្រមាណជា355មេដាយលេខ2ប្រទេសថៃមានប្រតិភូនិងអត្តពលិកកីឡាចំនួន1755នាក់ដែលទទួលបានមេដាយសរុបចំនួន312មេដាយក្នុងនោះមានមេដាយមាសចំនួន108មេដាយប្រាក់ចំនួន96មេដាយសំរឹទ្ធចំនួន108លេខ3ប្រទេសឥណ្ឌូនេស៊ីមានប្រតិភូនិងអត្តពលិកកីឡាចំនួន1739នាក់ដែលទទួលបានមេដាយសរុប276មេដាយក្នុងនោះមាន87មេដាយមាស80មេដាយប្រាក់និង109មេដាយសំរឹទ្ធនិងលេខ4នោះប្រទេសកម្ពុជារបស់យើងមានប្រតិភូនិងអត្តពលិកកីឡាចំនួន1312នាក់ដែលទទួលបានមេដាយសរុបចំនួន282មេដាយក្នុងនោះមាន81មេដាយមាស74មេដាយប្រាក់និង127មេដាយសំរឹទ្ធលេខ5ប្រទេសហ្វីលីពីនមានប្រតិភូនិងអត្តពលិកកីឡាចំនួន1121នាក់ដែលទទួលបានមេដាយសរុប260មេដាយក្នុងនោះមាន58មេដាយមាស86មេដាយប្រាក់និង116មេដាយសំរឹទ្ធលេខ6ប្រទេសសិង្ហបុរីមានប្រតិភូនិងអត្តពលិកកីឡាចំនួន1271នាក់ទទួលបានមេដាយសរុប157មេដាយក្នុងនោះមាន51មេដាយមាស42មេដាយប្រាក់និង64មេដាយសំរឹទ្ធលេខ7ប្រទេសម៉ាឡេស៊ីមានប្រតិភូនិងអត្តពលិកកីឡាចំនួន1440នាក់ទទួលបានមេដាយសរុប176មេដាយក្នុងនោះមាន34មេដាយមាស45មេដាយប្រាក់និង97មេដាយសំរឹទ្ធលេខ8ប្រទេសមីយ៉ាន់ម៉ាមានប្រតិភូនិងអត្តពលិកកីឡាចំនួន694នាក់ដែលទទួលបានមេដាយសរុប114មេដាយក្នុងនោះមាន21មេដាយមាស25មេដាយប្រាក់និង68មេដាយសំរឹទ្ធលេខ9ប្រទេសឡាវមានប្រតិភូនិងអត្តពលិកកីឡាចំនួន583នាក់ដែលទទួលបានមេដាយសរុបចំនួន88មេដាយក្នុងនោះមានចំនួន6មេដាយមាស22មេដាយប្រាក់និង60មេដាយសំរឹទ្ធលេខ10ប្រទេសប្រ៊ុយណេមានប្រតិភូនិងអត្តពលិកកីឡាចំនួន82នាក់ដែលទទួលបានមេដាយសរុបចំនួន9ក្នុងនោះមានមេដាយមាសចំនួន2មេដាយប្រាក់ចំនួន1និងមេដាយសំរឹទ្ធចំនួន6និងលេខ11ប្រទេសទីម័រខាងកើតមានប្រតិភូនិងអត្តពលិកកីឡាចំនួន167នាក់ដែលទទួលបានមេដាយសរុបចំនួន8ក្នុងនោះមានមេដាយសំរឹទ្ធចំនួន8តែម្ដងសរុបទៅចំនួនអ្នកដែលចូលរួមក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នេះមានចំនួនប្រមាណជា11543នាក់លើការប្រកួតកីឡាចំនួន40ប្រភេទដែលមានចំនួន579វិញ្ញាសាបើយើងធៀបទៅនឹងចំនួនមនុស្សដែលចូលរួមក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី31ក្នុងប្រទេសវៀតណាមកាលពីឆ្នាំ2022គឺមានត្រឹមតែ5435នាក់តែប៉ុណ្ណោះចំពោះប្រទេសកម្ពុជារបស់យើងកីឡាករក៏ដូចជាកីឡាករនីដែលទទួលបានមេដាយមាសនិងទទួលបានប្រាក់រង្វាន់40លានរៀលមេដាយប្រាក់30លានរៀលនិងមេដាយសំរឹទ្ធចំនួន16លានរៀលការរៀបចំកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នេះបានលើកមុខមាត់ប្រទេសកម្ពុជារបស់យើងយ៉ាងខ្លាំងហើយក៏ទទួលបានការកោតសរសើរពីសំណាក់ប្រទេសជិតខាងក៏ដូចជាបរទេសជាច្រើនផងដែរហើយសមិទ្ធផលទាំងនេះនឹងធ្វើឲ្យប្រទេសកម្ពុជារបស់យើងកាន់តែលេចមុខមាត់កាន់តែខ្ពស់នៅលើឆាកអន្តរជាតិជាចុងក្រោយសម្តេចតេជោហ៊ុនសែនលោកបានមានប្រសាសន៍ថាប្រទេសកម្ពុជារបស់យើងនឹងមានព្រឹត្តិការណ៍ SEA Games ដ៏អស្ចារ្យបែបនេះម្ដងទៀតនៅ20ឆ្នាំខាងមុខទៀតពោលគឺនៅឆ្នាំ2043តែម្ដងតែនៅឆ្នាំ2043អ្នកនរគ្នានឹងមានអាយុប្រមាណទៅខ្ញុំដឹងថាប្រជាជនគ្រប់រូបមិនចង់អស់ឱកាសដ៏កម្រមួយនេះកន្លងផុតទៅនោះទេព្រោះថានេះគឺជាពេលវេលាដ៏ល្អមួយសម្រាប់ប្រទេសកម្ពុជាក៏ដូចជាប្រជាជនកម្ពុជាបង្ហាញនូវទឹកចិត្តដ៏ល្អផូរផង់
ទៅកាន់ប្រជាជនគ្រប់ជាតិសាសន៍ដែលបានមកចូលរួមទស្សនាក៏ដូចជាប្រកួតក្នុងកីឡាស៊ីហ្គេមដ៏អស្ចារ្យមួយនេះទើបតែបញ្ចប់ការរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ប្រទេសកម្ពុជាក៏ទទួលបានសិទ្ធិថ្មីមួយទៀតក្នុងការរៀបចំការប្រកួតកីឡាយុវជនអាស៊ីលើកទី5ដែលនឹងប្រព្រឹត្តទៅនៅឆ្នាំ2029ដែលមាន45ប្រទេសចូលរួមជាពិសេសនោះគឺមានការទទួលស្គាល់ពីអូឡាំពិកផងដែរចាំមើលថាតើប្រទេសកម្ពុជារបស់យើងនឹងមានអ្វីអស្ចារ្យក្នុងការបង្ហាញនៅពេលខាងមុខក្នុងការប្រកួតកីឡាយុវជនអាស៊ីលើកទី5ទៀតសិនបើចូលចិត្តកុំភ្លេចចុច Like ក៏ដូចជា Follow ហើយខ្ញុំ Design នឹងជួបអ្នកគ្នានៅក្នុងវីដេអូបន្តទៀត។